សួនវិញលែននឹងកំបោយ៉ាមីហ្នឹងហើយថ្ងៃនេះដែរខ្ញុំមកចែករំលែក certificate មួយទៀតដែរដែលខ្ញុំទទួលបានហើយខ្ញុំសប្តាហ៍ថ្ងៃជាយុវជនឬមួយជាគ្រូបង្គោលផ្នែកជាឯកអាហារូបត្ថម្ភនៃ Helen Keller ផងដែរនេះនៅពេលដែលខ្ញុំស្គាល់ Helen Keller ហើយអ្នកនរគ្នាឃើញប្រហែលអាចខ្ញុំសរសេរឈ្មោះខុសតិចដោយសារពេលហ្នឹងគឺខ្ញុំសរសេរពីឈ្មោះHelen Keller letter of application from Mr. Yes សម្រាប់ខ្ញុំដៃហ៊ីក៏បានហ៊ីក៏បានប៉ុន្តែ not C ព្រោះខ្ញុំអត់ទេខ្ញុំប្រកាន់ថាអីចឹងនៅក្នុង application នេះយើង debate competition nutrition មានថា debate ហ្នឹងមានថានិយាយបែបតស៊ូមតិឬមួយការផ្លាស់ប្ដូរគំនិតគ្នាទៅវិញទៅមកហើយបទពិសោធន៍តស៊ូមតិហ្នឹងខ្ញុំបញ្ចេញជូនអ្នកទាំងអស់គ្នាខ្ញុំបានឈ្មោះសួនវិញបានឡើងមកគ្រប់គ្រងយ៉ាងពេញទំហឹងទៅលើប្រធានបទអាហារូបត្ថម្ភបែបហ្នឹងហើយមួយទៀតជាចុងក្រោយខ្ញុំនៅតែគ្រប់គ្រងទៅលើប្រធានបទចុចពីព្រោះតែខ្ញុំជាក្រុមស្របហើយប្រធានបទនេះបានធ្វើការឆ្លងបញ្ចាំងសង្គមយ៉ាងជាក់ស្ដែងពិតប្រាកដ Yes ព្រោះអីបើយើងក្រុមស្របយើងត្រូវស្របរហូតដល់ឆប់ដល់ពេលយើងក្រុមបដិសេធយើងបដិសេធដល់ចប់អញ្ចឹងខ្ញុំជាក្រុមយុវជនជាឯកអាហារូបត្ថម្ភដែល debate ហ្នឹងមានថានិយាយតស៊ូមតិរឿងគេផ្លែផ្លាស់ប្ដូរផ្នែកគំនិតគ្នានៅក្នុងហ្នឹងប៉ុន្តែអ្វីដែលគួរឲ្យសំណើចនោះគឺខ្ញុំមិនបានចប់ជ័យលាភីទេប៉ុន្តែមានបងវិធីក៏ប្រាប់ថាបើអូនឯងចុះម្នាក់ឯងប្រហែលជាប់ព្រោះអីពេលហ្នឹងគឺយើងមានប្រូយើងមានហុកថតមានថាយើងនិយាយយើងទី1យើងត្រៀម script ទី2យើងត្រៀមពេលវេលាយើងហាត់និយាយដូចថា1 2 3 4 5 6 7 8 9ម៉ាននាទីលើខយើងហ៊ាននិយាយ1 2 3 4 5 6 7 8 9កន្លះទីអញ្ចឹងយើងធ្វើមិនឲ្យវាលឿនដោយសារក្នុងម្នាក់អាចបកស្រាយនៅក្នុងប្រធានបទ debate ហ្នឹង3នាទីអ្នកដើរក្បាល3នាទីកន្លះអ្នកបកយ៉ាយ4នាទី2នាក់ហើយនឹងអ្នក3នាទីពេលខ្លះគេ3 3 4 4ពេលខ្លះ3 4 4ពេលខ្លះ2 3 3មានន័យថាជានាទីហើយអញ្ចឹងបទពិសោធន៍ខ្ញុំនឹងអាចជួយប្រាប់អ្នកទាំងអស់គ្នាថាធ្វើម៉េចឲ្យបានcertificate ក្នុងការចូលរួម debate ហ្នឹងឲ្យមានគុណភាពទី1យើងត្រូវរកប្រភពឲ្យឯកសារយោងដោយសារការ debate ការនិយាយជាសាធារណៈហ្នឹងឬការប្រកួតប្រជែងការនិយាយសាធារណៈដោយការចែករំលែកឬមួយការលើកកំណត់ផុសខ្លួនឯងឡើងហ្នឹងគឺយើងចង់និយាយអំពីទី1យើងស្វែងរកថាតើអង្គភាពណាឬមួយទីកន្លែងណាដែលបាននិយាយអំពីបញ្ហានឹងកាត់ឡើងហើយវាមានប្រធានបទអីដែលយើងគួរដោះស្រាយអញ្ចឹងយើងត្រូវសំណួរ13ឯងទី1និយមន័យនិងប្រធានបទតាក់ទងទី2ទៅជាអីជាបញ្ហាអីជាមូលហេតុទី4វាមានគុណប្រយោជន៍អីខ្លះអញ្ចឹងណាហើយទី5ហ្នឹងគឺយើងសរុបសេចក្តីហ្នឹងយើងមានថាបើយើងបដិសេធយើងសរុបផលយើងទាំងអស់ហ្នឹងថាវាបដិសេធនឹងប្រធានបទហ្នឹងប៉ុន្តែបើយើងបញ្ចប់សេចក្តីគឺយើងដោយក្រុមស្របយើងមិនចប់ទាំងអស់ស្របហ្នឹងថាយើងផលយើងអស់ចាហើយយើងមានអំណេះអំណាងតាមឧទាហរណ៍ថាយើងនិយាយពីសិទ្ធិខ្មែរអញ្ចឹងមានឧទាហរណ៍ថាខ្ញុំអាចយកឯកសារនេះមកពី Save the Children បានជារបាយការណ៍ប៉ុណ្នេះឬមួយអង្គការ CAN ប៉ុណ្នេះដែលគេបានធ្វើការសិក្សាស្វែងទៅលើកុមារបែបហ្នឹងជាបន្ទុកអាហ្នឹងគ្រាន់ជាបន្ទុក challenge មួយណាយើងធ្វើអញ្ចឹងបានប៉ុន្តែបើសមាជិកយើងនៅអាពេលគេឆ្លើយសំណួរហ្នឹងគាត់តាក់ទៅអាហ្នឹងបាក់ហើយទី1ទី2អានេះខ្ញុំនិយាយការយកបន្ទុកសិនទី2ការចែកម្លែកទី2មួយទៀតគឺសូមឲ្យសាមគ្គីក្រុមព្រោះពេលខ្ញុំនិយាយហ្នឹងគឺគេអត់ជឿខ្ញុំទេដល់ពេលចុះមកបានគាត់ថាបងខ្ញុំសុំទោសYes ចាំថាការប្រកួតប្រជែងការងារស្ម័គ្រចិត្តអីផ្សេងៗក៏ដោយព្រោះយើងដាក់ទៅខុសគ្នាប៉ុន្តែយើងមានគោលដៅរួមក្នុងការ debate ប៉ុន្តែយើងកុំខ្វល់ថាយើងចាញ់ហើយយើងអត់សហការគ្នាយើងកុំនិយាយរកគ្នាដោយសារម្នាក់នេះម្នាក់នោះកុំលើកបន្ទុកបង្អាក់យើងត្រូវចាំថាការណាប្រកួតប្រជែងមានចាញ់មានឈ្នះហើយខ្ញុំសប្បាយចិត្តព្រោះអីទី1ខ្ញុំធ្វើបានទី2ខ្ញុំអាចធ្វើវាបានហើយខ្ញុំអាចប្រើឥទ្ធិពលខ្ញុំទៅលើសាធារណៈទូក្រុមខ្ញុំអត់សហការប៉ុន្តែខ្ញុំមានឥទ្ធិពលក្នុងការនិយាយរួចទៅហើយខ្ញុំបានធ្វើវាថា I did it ហ្នឹងមួយហើយទី3អ្នកទាំងអស់គ្នាត្រូវចានជាគេឧបសគ្គប្រឈមត្រូវតែមានហ្មងហ្នឹងទី1ពេលវេលាជួបជុំគ្នាទី2ប្រធានបទទី3អីផ្សេងហ្នឹងច្រើនគឺឧបសគ្គប្រឈមអ្នកទាំងអស់គ្នាដូចថាពេលអ្នកទាំងអស់គ្នាធ្វើអាសាយមកថតអ្នកទាំងអស់គ្នាដឹងឯឧបសគ្គប្រឈមនេះខ្លះទី3គោល3ធំនេះមានទី1ការរៀបចំក្រុមហើយទី2បញ្ហាប្រឈមទី3ការយកបន្ទុកទាញគណៈកម្មការទាញអ្នកចូលរួមនិយាយជាមួយប្រធានបទយ៉ាងឧទាហរណ៍ខ្ញុំនិយាយអំពីអាហារដែលមានសុខភាពល្អអញ្ចឹងខ្ញុំសួរថាអង្គវេទិកាទាំងមូលនឹងបងប្អូនទាំងអស់គ្នានៅទីនេះចង់បានសុខភាពល្អដែរឬទេសូមលើកដៃឡើងអញ្ចឹងគេលើកដៃព្រាបហ្នឹង